because you are my crown. You are my crown. The moment is dancing, me and you darling. The way I want me to let my body. You are my crown. Because you are my crown. You bang up the dance and bang up the clown.យើងតតសើបមើលតែដាច់ខាតយើងមិនអាចឲ្យរឿងនេះលេចលឺដល់ជាអ្នកផ្សេងបានទេជាពិសេសគឺប៉ូលីសទៅផតផូស្ទ័រចប់មុនហ្នឹងឯងមានការអីមែនគឺមានណាទៅខតទៅបាទមានការទេមានចិត្តខំមកសួរសុខទុក្ខយើងទេមែនអត់យើងចង់កាត់កែចោលហើយនេះក្រៃនឹងឯតើថាមួយថ្ងៃថ្ងៃយើងធ្វើអីខ្លះបាទលោកកំពុះរវល់តែនេះលោករើសខ្លួនឯងទេណាការងារល្អក្នុងម៉ាស៊ីនចាំប្រងធ្វើទេឯងនិយាយអញ្ចឹងឯងគិតថាការងារយើងមិនល្អតោះណាអូខេឯងថាល្អក៏ល្អឯងហើយជួយឯងមានការអីโอเครื่องរបស់ឯងផ្ញើទុកប៉ុណ្ណឹងចុះពេលនេះយើងក៏មានរឿងរបស់យើងដែរប៉ុណ្ណឹងបានហើយពុកដាជួយប៉ាមកមានតែកូននេះជួយប៉ាបានប៉ាឆ្លោះគ្នាជាមួយម៉ាក់ឯងហើយមិនបានមករកឲ្យខ្ញុំជួយម៉ាក់ម៉ាក់កូនគេសង្ស័យហើយរឿងប៉ារឿងប៉ានភីមប៉ារឿងវាកាត់ឡើងរួចទៅហើយហើយយូប៉ុណ្ណាយកុំប្រាប់ថាមានកូន2ខែហើយអើយចង់និយាយពីរឿងតំណាក់តំណងគ្នាហើយប៉ាចង់ឲ្យខ្ញុំជួយលាក់ម៉ាក់មែនទេហើយប៉ាមកប្រាប់ខ្ញុំធ្វើអី
បើប៉ាមាននិយាយម៉ាក់ក៏មិនដឹងហើយខ្ញុំក៏មិនដឹងអាកំបាំងទាំងអស់ហ្នឹងគឺនៅក្នុងខ្លួនប៉ាតាប៉ាមកប្រាប់ឯងនេះចង់ឲ្យជួយរកដំណោះស្រាយឯងរកការងារឲ្យភីមធ្វើឲ្យច្រើនច្រើនទៅកុំឲ្យគេទំនេរពេកបើគេទំនេរពេកគេចង់តែជួបប៉ាប៉ាចេញក្រៅញឹកញាប់មិនបានទេម៉ាក់កូនសង្ស័យស្លាប់ម្ខាងនេះបើប៉ាមិនចេញគឺចប់ហើយហើយក៏គ្មានបញ្ហាម៉ាក់ក៏មិនសង្ស័យនិយាយដូចស្រួលណាស់ចឹងបើភីមគេផ្ញើតារូបសិចស៊ីគួរខ្នាញ់មកឲ្យប៉ានៅផ្ទះមិនប៉ាប៉ាជាប៉ាគេប៉ាអត់មានគិតដល់អារម្មណ៍អេឡាខ្លះទេគេជា superstar ល្បីប្រចាំប្រទេសណាជួយបើមានរឿងអីកើតឡើងមកតើឲ្យគេប្រឈមមុខបែបណាប៉ាមានដឹងអត់ប៉ាដឹងហើយប៉ាសន្យាថាមិនឲ្យមានរឿងកើតឡើងឯងសម្រាប់ចាជួយប៉ាបានណាអរគុណណាប៉ាបានណោមឯងខ្ញុំសួរតានាងហើយតែខ្ញុំមកស្គាល់តែពេលនោះគេជាណាគេអេអត់ដឹងមួយរឿងបានអតយើងគួរតែរកពីអីនិយាយលើទៅចិត្តមេតាតិចតែមេតាញុំអត់អីទេញុំយល់បងបងថាមេតាកុំគិតច្រើនអីណែរឿងវាអាចនឹងមិនមែនជាការប៉ັດកថាបានដែរមិនមែនដូចដែរបងបានឃើញកថាបាននោះខ្ញុំជាកូនគាត់គាត់ជាមនុស្សបែបណាខ្ញុំយល់ច្បាស់ហើយមីតាប្រុងធ្វើយ៉ាងម៉េចស្រុកតែមានច្បាប់យល់ច្បាប់ហ៎យល់ញៀតទេមីតាបងថាអូនគាត់ទៅចិត្តត្រជាក់សិនតើយើងសើបរកកាប់ប៉ះសិនតើនេះហេឡូរវល់តើនេះមិនក៏មិនមកជួយកាត់គូគ្នាសោះអញ្ចឹងខ្ញុំកំពុងរកវិធីតើរកតាណាលោកគឺរកដើមហេតុតើកើតរឿងហ្នឹងជាប់តាំងពីតើពេលនេះហ่ะមិនមែនជាពេលដែលមកត្រូវឬដងគ្នាទេនេះណានេះច្មោះតាយល់ព្រមទេជួយអញធ្វើអីបងចង់ឲ្យទៅផ្ទះសិន
ញុំអត់ទៅទេខ្ញុំចង់នៅមួយតាស្ដាប់បងសិនបើសិនចង់នឹងការពិតយើងត្រូវតែរមូលហេតុផលវាហើយនឹងហេតុផលបងនិយាយនឹងយល់ណាម៉ួយឡាអ្នកចាំមកពួកគេបានអត់ចាំតែអញ្ចឹងទៅមកញោមអញចង់ទៅណាទៅរកពុកញោមទេអេឡាមិនអាចពាក់ព័ន្ធរឿងនឹងបានទេព័ត៌មានលើកមុនណាមិនទាន់ស្ដារគេឈ្មោះហើយវិញម្ដងផងហើយឥឡូវបើសិនជាមានទៀតគឺមិនអាចទេចុះអញញោមធ្វើម៉េចបើចាយខ្លាចមិនហ៊ានមើលមកគេផងណងមានតែបងអេឡាឯងដែលស្គាល់មុខពួកគេចាយខ្ញុំក៏ចង់ជួយមីតាស្វែងរកការប៉ັດអីនេះលើពួកយើងរកវិធីផ្សេងទៅខ្ញុំមានវិធីនេះចាប់ចោលណាស់តានាងមិនមែនទៅយកមកចោលអានេះទេមិននាងប្រងយកទៅផ្ទៃហ្នឹងតតទល់មួយវាមែនហើយខ្ញុំតែធ្វើម៉េចខ្ញុំសួរតាមត្រង់ណាតើតានាងមានសមត្ថភាពត្រឹមវ័យគ្នាអាចយកមរុខ្លួនបានអូយអូយតានាងមិនក្បែរខ្ញុំអញ្ចឹងចាំខ្ញុំសួរថាចេះវ៉ៃអត់នេះហ่าចម្លើយมีคันให้ไว้เลยสักบาทดีเต็มดังทางยังสร้องลายทีให้ไว้ปล่อยเวลีเอาเยอะชุกนี้ให้เป็นช่องได้เพียงชื่อจำขยมก็จังช่วยมีตาสไฟเรากลับไปไอ้นี่แล้วพวกยังรอบทีพเซ็งได้ខ្ញុំមានវិធីមកក៏យូរមែននេះចិត្តមកម៉ៅថ្ងៃតើតែអញ្ចឹងហើយបែបនេះទៅគេមិនមើលស្គាល់ថាជាអេឡាចាមិនត្រឹមតែការពារគេឈ្មោះអេឡាទេគឺការពារទាំងសុខភាពអេឡាទៀតប្រហែលអញ្ចឹងទៅមិនខ្មាស់គេចានេះតារាតាមណាក៏បាក់ដែរណោះតើរួចទេនាងខ្ញុំជាតារាសម្ដែងនេះអ្វីក៏ខ្ញុំអាចធ្វើបានដែរស្គាល់ទេតារាសម្ដែង
កុំបកកែតមាត់ណានាងមិនថត់គាត់ទេណានិយាយបែបនេះមើលងាយគ្នាតានេះអូនេះខ្ញុំក៏តែនិយាយតែប៉ុណ្ណឹងដល់ថាងោហើយហ៎អ្នកនាងខ្ញុំក៏និយាយប៉ុណ្ណឹងសោះចាំបាច់ទូចចិត្តដល់ថាយំធ្វើអីខ្ញុំគ្មានចេតនាទេណាខ្ញុំសំដែងទេយំមិនដែរស្គាល់ពីសមត្ថភាពខ្ញុំហើយណែនេះតាន់ដល់មួយវិនាទីផងម៉ែខ្ញុំចេញមកដែរបិទទីសឹងទីសុខទីស្តាមែនណានាងនេះយើងចាប់ចោលណានានាងមិនមែនតែយកមកចោលអត់ទេមិននានាងប្រុងយកទៅផ្ទៃហ្នឹងទៅតោតូនមួយវិមែនហើយខ្ញុំតែធ្វើមកខ្ញុំសួរតាមត្រង់ណាតើអ្នកនាងមានសមត្ថភាពត្រឹមវ័យគ្នាអាចយកមរួចខ្លួនបានអូយអូយអ្នកនាងមិនក្បែរខ្ញុំអញ្ចឹងចុះខ្ញុំសួរថាចេះវ៉ៃអត់នេះហ่าចម្លើយហួយបាច់ទៅធ្វើអីទេរឿងនេះយ៉ាខ្ញុំដោះស្រាយតានេះជាបញ្ជាកុំគិតថាចង់ទៅយកនេះអីសោះយកនេះចំហាមចាបอสជានបជីធ្វើដល់ខ្លួនឯងនឹងម្ចាស់ជីវិតគេអញ្ចឹងយើងបាយគ្នាទៅកេងទៅកែលោគិតឃើញអីផ្សេងផ្សេងទៀតទៅតែសុស្ដីអូនត្រូវការកាហ្វេមែនទេចាំចាយទៅចាត់ចាយហើយអឺមិនអីទេខ្ញុំមកញ៉ាំកាហ្វេផងអឺអញ្ចឹងតែក្រូចចាយទៅច្របាច់តែក្រូចស្រស់ស្រស់ឲ្យណាប្រហែលជាគ្មានទេព្រោះខ្ញុំអត់បានទៅផ្សារផងអញ្ចឹងទឹកសុទ្ធអឺប្រកាសណាថាមានចាំចាយអស់ភារកិច្ចហើយចាយក៏ចាយដែរអរគុណចាសសំលៀកទៅមុនណាចាជប់សិនអូនស្រីចាយទៅណាអូនអេឡាអូនអេឡាប្រាប់ចាថាសុំគេង 3-4 ម៉ោងទៀត
គេកាត់អីជំងឺប្រចាំខែជំងឺប្រចាំខែរបស់មនុស្សស្រីនោះអីជំងឺស្អីគេនេះនៅមិនដឹងទៀតហ៎អ្នករៀនសូត្រអត់ទេនេះបើឈឺចឹងតទៅពេទ្យចាមិនបានទេមិនបានទេជារឿងធម្មជាតិរបស់មនុស្សស្រីយើងកុំទៅខ្វល់អីណាមិនបានទេចាខ្ញុំជាម្ចាស់ផ្ទះទីនេះមិនថាបញ្ហាទួយធំទេខ្ញុំត្រូវជឿស្អាតចឹងហើយកុំខ្វល់រឿងនេះតើចែសុំរឿងបានទេចែប្រាប់ខ្ញុំតាមត្រង់មើលអូនស្រីចែគឺទៅណាមានអ្នកនៅផ្ទះដឹងអូនមិនបានធ្វើចាក់សោចុងនៅក្នុងផ្ទះតែទាំងអស់ហ្នឹងបងអឺបើអញ្ចឹងយើងចុចកណ្ដឹងទៅកណ្ដឹងហ្នឹងនេះអត់មានទេតែខ្ញុំមានវិធីប្រចាំតកូនលោកប៉ូលីដកខ្ញុំមួយចេញទៅណាលោកប៉ូលីណាយកតែ3នាក់ទៅបានបាយគេទៅចាប់ម៉ែអ្ហ៎បាយធ្វើបានមិនម៉ែប្រពន្ធបងឯងមីខាន់ហើយវៃលេងសើចបែបនេះទាំងដឹងថាយើងស្រឡាញ់គ្នាហើយវៃផ្ដល់វេលាឲ្យយើងជួបគ្នាហើយបិញចង់ដោយភាពជាចាំអឺបើអញ្ចឹងយើងចុចកណ្ដឹងទៅកណ្ដឹងហ្នឹងនេះអត់មានទេតែខ្ញុំមានវិធីប្រចាំតកូននេះឯងនៅស្គាល់ពុកដែរហើយទៅជន់ពេលណាមកហ៎នឹកហ្នឹងណាបានម្លេងមកសួរសួរមិនបានទេចាំបាច់ធ្វើឲ្យផ្អើគេផ្អើឲ្យហ្នឹងយ៉ាងម៉េចខ្លាចញាតិហ្នឹងមិនដឹងថាឯងតែមកអឺតពុកម៉ែមកពីពុកហ្នឹងនៅផ្ទះសង់ចាក់សោដែរគឺខ្លាញ់ម៉ែចេញហ្នឹងណាគ្មានអីអាចកែប្រែបានមែន
យំឲ្យឯងស្ដាប់ធម៌ពីរឿងគុណពុកម៉ែបែរនេះបានជានឹករលឹកដល់ពុកម៉ែហ្នឹងចាមិនខុសទេហើយចង់ដល់រឿងអីសួរមកពួកឯងមាននឹងរឿងក្នុងភូមិយើងមានរឿងខុសច្បាប់អត់ពុកគឺជាអ្នកច្បាប់រឿងអីថាពុកមិនដឹងនោះការពារសន្តិសុខនៅក្នុងភូមិនេះចោះពួកឯងមានពាក់ព័ន្ធរឿងហ្នឹងអត់ចោះពាក់ព័ន្ធពាក់ព័ន្ធនឹងអីទៅគ្រឿងញៀនហ្នឹងណែយើងជាពុកដែលមានព្រះគុណលើឯងណាមិនគួរមកចោទពុកបែបនេះនេះបើយើងមិនបានមើលឃើញគ្រាប់ភ្នែកថែកាត់ពីពោះម៉ែទេនោះយើងច្បាស់ជាគិតថាឯងនេះកាត់ចេញពីពងរស្មីបាត់ទៅហើយបានហើយបានហើយល្មមបានហើយដូចជាត្រង់ត្រង់ទៅໄປហើយអូម៉ែណ៎ណែនេះខ្ញុំខំរលេងឲ្យពួកឯងនៅអត់ទៅតាមម៉ែមកទៀតទៅតាមហើយតាទៅតាមហើយពួកឯងនៅហ្នឹងហ្នឹងទៅតាមហ្មងគឺកូនចៅពុកនឹងហើយអូយគ្មានគូគ្មានស្អីទេហើយថ្ងៃហ្នឹងវាអាម៉េចវាហ្នឹងអូយយើងហប់អត់មានខ្យល់សោះអញ្ចឹងអូយល្អច្រើនណាតម្លាក់លឿនលឿនមកអារើសយកគូអត់គេបានស៊ីសមអីអត់ខំទេណាគេគង់ចោលចាំតិចទៅនិយាយគេសិតតែល្អល្អឲ្យគេចោលហ្នឹងមិនប្រញាប់ដល់អីណែខ្ញុំថាដៃហ្នឹងមិនបាច់លេងទេអីណាឆាទៅកុំឲ្យអស់លុយឲ្យគេកុំអ៊ូច្រើនដាក់មកតម្លាក់អាកតាប់នោះទៅអូយគេដឹងហើយមិនបាច់ប្រាប់ទេណែណែកតាប់ហ្នឹងគូគេណែគឺកចេះជាងគេណែលេងម៉េចចោលទៅមិនដាច់គូទេអូយចោលអាណាអានេះអូយលឿនមកអូយហើយដឹងចោលមួយណាទេប៊ីស្តល្អអញ្ចឹងតិលាក់លឿនលឿនហ៎ឲ្យឆាប់អស់អានឹងចាប់ហៃហៃហៃមកតាំងពីកកលមិនដូចសូស្នូតតែសោះអើយអើយតៃណាអើយណែស៊ីណាឯងហៅយើងមកហ្នឹងមកអង្គុយក្តារប្រៃហ្នឹងមកអង្គុយធ្វើស្អីហ៎ហ៎មកសួររករឿងឆ្នាំរឿងស្អីនេះអើយចុះໄຂឯងថារកឆ្នាំកាពះឆ្នាំពវៀននេះឯងចង់ផត់នោះអាយ៉ាឆ្នាំហ្នឹងណាចាំឃើញឆ្នាំហ្នឹងអ្នកហ្នឹងឯងឆ្នាំហ្នឹងសឹកឆ្នាំកាពះពវៀនហ្នឹងឯងអើអើយអើយណែលោកបលីហីសត្វគ្នាឯងសោះបើមានការអីទៅរកខ្ញុំនៅផ្ទះទៅចាំបាច់អីមកដល់កណ្ដាលព្រៃអញ្ចឹងនេះមិនទុកចិត្តគ្នាទេហ៎ចប់នៅហេលោកទាំង3ហ្នឹងមិនស្គាល់ថាខ្ញុំជាអ្នកណាទេហ៎ស្គាល់ទេថាខ្ញុំជាអ្នកណាស្គាល់តាជីប្រពន្ធមេពោះយាមល្បាតនៅក្នុងភូមិនេះបាទស្គាល់អញ្ចឹងគឺល្អហើយស្គាល់ខ្ញុំច្បាស់ដូចថ្ងៃអញ្ចឹងស្គាល់ហើយនៅចាប់វិញទៀតបាទបិទភ្នែកទៅចាប់ខាងផ្សេងទៅលោកបលីបាទ
លោកវិប៉ុនហ្នឹងឯងដែលឲ្យពួកខ្ញុំមកចាប់ហ៎ប្លែកខ្ញុំហ្នឹងដាក់ឲ្យលោកពលីមកចាប់ខ្ញុំបាទហ្នឹងហើយហ៎ហ៎កុហកហើយនិយាយច្រឡំតិចដឹងអីដែលប្តីណាឲ្យពលីមកចាប់ប្រពន្ធខ្លួនឯងទេអើយលោកពលីហើយខ្ញុំមកនេះមានតាន់បានលេងឯណាដើរមកគេហៅមកប្រគប់ជើងតើនៅទីឃុំឃាំងកំពុងខ្វះជើងអញ្ចឹងអញ្ជើញអ្នកទាំងអស់គ្នាទៅប្រគប់ជើងឲ្យពួកខ្ញុំផង4អ្នកហ្នឹងគ្រប់ល្មមលោកពលីដកខ្ញុំមួយចេញទៅណាលោកពលីណាយកតែ3អ្នកទៅបានបងធ្វើបានមិនម៉ែប្រពន្ធបងរឿងនេះតែធ្វើមិនបានបាប់គឺជាច្បាប់ឯងជាកូនប្រុសហ៊ានចោតប្រកាន់ពុកថាពាក់ព័ន្ធនឹងឋានៈមានបានជាប្តីរឿងឯងចាប់ប្រពន្ធមិនបានដូចគ្នានោះហេតុបងធ្វើដូចខ្ញុំចោតអត់ចោះណែយើងតារាសំណាងឪពុករបស់ឯងណាមែនហើយគឺពូគាត់និយាយត្រូវច្បាប់គឺច្បាប់បើសិនជាធ្វើខុសច្បាប់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ចឹងហើយបងថាយើងទៅវិញទៅតោះអត់ទៅទេបងខ្ញុំមិនតាន់ដឹងរឿងច្បាស់លាស់ផងបងថាបងស្ដាប់ច្រឡំទេអ្នកដែលបងលឺនោះគឺឈ្មោះកជ្រុងមិនមែនតារាចម្រើននេះឈ្មោះប៉ិតតារាចម្រើនកជ្រុងហ្នឹងណារហស្សនាមអ្នកយាមមើលការខុសត្រូវក្នុងភូមិហ្នឹង You are my grass because you are my grass យកតែអាធិថាសំទឹងចិត្តស្រីប្រុសនៅក្នុងព្រៃតពីនេះលោកឲ្យខ្ញុំគិតយ៉ាងម៉េចបើមិនទៅទេនឹងចាប់ខ្ញុំទីនេះចុះណានេះតែខ្ញុំអត់ហ៊ាននៅម្នាក់ឯងទេគឺខ្ញុំខ្លាចមីខាន់ហើយវៃលេងសើចបែបនេះទាំងដឹងថាយើងស្រឡាញ់គ្នាហើយវៃផ្ដល់វេលាឲ្យយើងជួបគ្នាហើយបញ្ចប់ដោយភាពជឿចាំបងថាបងស្ដាប់ច្រឡំទេអ្នកដែលបងលឺនោះគឺឈ្មោះកជ្រុងមិនមែនតារាចម្រើននេះឈ្មោះប៉ិតតារាចម្រើនកជ្រុងហ្នឹងណារហស្សនាមអ្នកយាមមើលការខុសត្រូវក្នុងភូមិហ្នឹងចាំទេហើយទ្វាចាក់សោឯងម៉ែទៅតាមណែគឺម៉ែគេមានសោសកួនណាចង់ពួកឯងខំចាក់ទៅអីណាគេកុំសាកនេះឯងកាន់តែរឿនហើយណាហ៊ាននាំមនុស្សប្រុសចូលដល់លើផ្ទះបែបនេះចរិតបែបនេះអ្នកណាបង្រៀនឯងលោកតាឯងមែនទេបុកកុំប៉ះពាល់ដល់លោកតាខ្ញុំណាហងៃហ្នឹងណាខ្ញុំនៅមួយលោកតាខ្ញុំសឹកជាងនៅមួយពុកម៉ែទៀតហ៎ហើយបងអញ្ចឹងឯងមករកយើងធ្វើអីទៀតខ្ញុំមិនមែនមករកទេប៉ុន្តែខ្ញុំចង់មកសួរ
សួរស្អីហើយពួកឯងមិននិយាយអីទេគ្រាន់តែងក់ក្បាលហើយនឹងកវីក្បាលទៅបានហើយពួកឯងមានពាក់ព័ន្ធមួយរឿងគ្រឿងញៀននឹងអត់ប៉ុកបាញ់កាត់អីហ្ឡូហ្ឡូអឺអឺទៅដល់ហើយចឹងបានហើយហើយបាញ់តណែគឺទេធានាមកឯងយកមកវិញហ្នឹងណាអញ្ចឹងឲ្យគេទៅចាប់ប្រពន្ធហើយទៅធានាប្រពន្ធវិញអូយយើងគិតធ្វើម៉េចទៅចឹងតែយើងធ្វើបែបនឹងពិតមែនចុះបើសិនជាមានគេមកឃើញគិតមកយឺគេប្រកាសទៅសង្ស័យយើងវិញដល់បែរដល់ការប៉ັດបងគេត្រូវតែរយឃើញដល់បែរមានផោះតាងយកទៅឲ្យគាត់កុំឲ្យគាត់ចេះថាខ្ញុំនឹងចោតគាត់ហើយច្បាស់ហើយថាមាននៅក្នុងដីអត់ដឹងដែរតែយើងហួរសិនណាគាត់ប្រហែលជាដាក់នៅចិត្តនឹងឯងមិនដាក់នៅចេះគាត់ហើយចង់មេតាច្បាស់ខ្លួនឯងហើយបារោឃើញផតាំងពុតមែនមានតាំងហ៊ីងយកឲ្យពីដែរទេគាត់ជាពុករបស់មីតានេះឲ្យខ្ញុំធ្វើម៉េចដូចមកឯងនិយាយចឹងច្បាប់គឺច្បាប់តែគាត់ប្រព្រឹត្តខុសហើយគាត់ត្រូវទទួលខុសអ្នកណាប្រើគាត់ការងារមកកោគាត់មិនទៅធ្វើបងថាពេលខាងគាត់ប្រហែលជាមិនបានតាំងចិត្តធ្វើកថាបានទេពុកម៉ែខ្ញុំគាត់ស្រឡាញ់តែលុយឯងគាត់មិនដែលខ្វល់អីទាំងអស់ហ្នឹងឲ្យតែមានលុយហ្នឹងឯងក្តីសុខគាត់អរិយបងតាយើងហៅតមុនពេលពុកមកដល់ម្នាក់ដោយបងឃើញអូបងណេតកូនចៅពុកតានេះបាញ់ចំណុចអីគេហាប់ពេលតាមអើយហប់ឈប់កំហុសណាគេណាឈប់ហេបងតាអីដល់ហាឈប់រត់ណាគេណាហេឈប់ហើយមីតាឡានយើងធ្វើស្លាប់ឥឡូវហ្នឹងមែនទេទីឡានមកមើលហើយធ្វើម៉េចយើងហើយអ
ច្បាយអ្នកណាប្រាំងមិនដឹងតើជួយអីអេឈប់តែណែតាមអត់ដឹងណែມັນគិតប្រាប់សិនទេឯងលោកបងខ្ញុំគិតថាបងញ៉ាប់តាមគាត់សិនណាហើយអត់ទៅមួយគ្នាខ្ញុំគិតតែចិត្តកម្មបងដែរសិនបងញ៉ាប់ទៅទៅហួយអត់បាសនេះគាត់គ្នាអត់អីបងខ្ញុំកូនពុកដែលមិនហ៊ានធ្វើអីខ្ញុំឯងហើយណាមួយខ្ញុំរត់ទៅហៅម៉ែដែរអោហេអញ្ចឹងខំប្រឹងរត់មកទៅអីចឹងមិញម៉ែហ្នឹងអ្នកអុកខ្ញុំមករតនាតណៃគាត់តែនិយាយអីមិនទាន់ទៅបងទៅទៅមានណាទៅទៅតាមានឃើញមានឃើញហីចុះចុះនេះខ្ញុំខ្ញុំមកកន្លែងណាហេមកធ្វើអីនៅកន្លែងហ្នឹងគឺមកធ្វើរឿងមានប្រយោជន៍រឿងអីចូលពីឡានទៅដឹងហើយអត់ទេខ្ញុំមិនចោះទេបើលោកមិនប្រាប់នោះមើលចាស់នាំខ្ញុំមកកន្លែងស្អីក៏មិនដឹងដែរអត់ខ្ញុំទុកចិត្តលោកយ៉ាងម៉េចទៅអើយនាងខ្ញុំមិនមែនតំណេដល់ធ្វើរឿងអត់ប្រយោជន៍ដល់នាងទេណាស្រីប្រុសនៅក្នុងព្រៃតពីនេះលោកឲ្យខ្ញុំគិតយ៉ាងម៉េចបើមិនទៅទេនឹងចាប់ខ្ញុំទីនេះចុះណានេះតែខ្ញុំអត់ហ៊ាននៅម្នាក់ឯងទេគឺខ្ញុំខ្លាចអ្នកទាំងពីរយុគនេះប្រហែលជាអាចសម្រាប់នៅទីនេះនយុគហេតុអីទៅអត់ទេអត់គេនឹងហ្នឹងឯងខ្ញុំចង់ត្រឡប់ទៅវិញត្រឡប់ទៅវិញឥឡូវនេះឥឡូវនេះពេលនេះនេះទីនេះมันអាចចាក់ចេញបានទេនាងតូចជុំនេះយើងត្រូវគេទៅនឹងមែនទេបាទខ្ញុំថាគេក្នុងឡានវាគ្មានបញ្ហាច្រើនជាងគេក្នុងឡានក៏វាបានដែរតែវាគ្មានអីញ៉ាំរឿងញ៉ាំគ្មានបញ្ហាទេខ្ញុំអាចអត់បាយបានដល់2ថ្ងៃឯណោះម
បានជួបមនុស្សស្រឡាញ់ហើយហើយមួយអង្គពួកយើងបែកគ្នានិងឬជាព្រំលីខឹងនឹងលេងសើចនឹងខ្ញុំពេកហើយផ្ដាល់គេអើយខ្ញុំហើយក៏យកទៅវិញធ្វើបែបនេះដដែលហើយដូចវិញអើយយើងជួបគ្នាបើសិនមានគឺជាខ្ញុំសួរថាមានអារម្មណ៍បែបណាតើពេលណាទៅទៅយើងទាំងពីរអាចស្រឡាញ់គ្នាបានឬក៏ចង់ឃើញយើងឈឺចាំឬក៏នាងចង់ឃើញយើងស្នាទើបកុំនន់ឲ្យជួមហើយបាយបាយទាំងស្រឡាញ់